ខ្ញុំសូមគូសបញ្ជាក់ថាអ្នកណាឈ្នះបកណាឈ្នះបកណាចាញ់វាមិនសំខាន់ទេសម្រាប់គណៈបកនយោបាយតែយើងត្រូវដឹងថាជាតិរបស់យើងជាអ្នកឈ្នះអញ្ចឹងទេការដោះស្រាយនានាខ្ញុំបានប្រគល់ទៅឲ្យយន្តការមួយសម្រាប់ការត្រៀមរៀបចំការពិភាក្សាជាមួយនឹងអាយដាមសខេជាមួយអាយដាមសៃឈុកជាមួយអាយដាមសុកអាតអញ្ចឹងទេបញ្ហានេះវាត្រូវមានការសម្របសម្រួលមួយប៉ុន្តែក្នុងករណីចាំបាច់គឺខ្ញុំក៏អាចនឹងប្រើពេលវេលាដល់របស់ខ្ញុំដើម្បីសន្ទនាមួយដែរ